Hello! Today is truly a special day to have met all of you again. And I also have some new and important words to study together with you. I have 20 English words related to war to learn now. Let's go! Let's start learning and repeat after me, everyone. សូមជម្រាបសួរថ្ងៃនេះពិតជាពិសេសមែនទែនដែលបានជួបអ្នកទាំងអស់គ្នាម្ដងទៀតហើយខ្ញុំក៏មានពាក្យថ្មីៗដែលសំខាន់សម្រាប់យកមកសិក្សាជាមួយគ្នាផងដែរខ្ញុំមានពាក្យអង់គ្លេសចំនួន20ដែលតាក់ទងទៅនឹងសង្គ្រាមយកមករៀនពេលនេះតោះចាប់ផ្ដើមរៀននិងនិយាយតាមទាំងអស់គ្នា មានន័យថាសង្គ្រាម Battle, battle, battle. មានន័យថាសមរភូមិ Army, army, army. មានន័យថាកងទ័ព Soldier, soldier, soldier. មានន័យថាទាហាន Weapon, weapon, weapon. មានន័យថាអាវុធ To gun, to gun, to gun. មានន័យថាកាំភ្លើង Bomb, bomb, bomb. មានន័យថាគ្រាប់បែក Tank, tank, tank. បកប្រែថារថក្រោះ Fighter, fighter, fighter. បកប្រែថាអ្នកប្រយុទ្ធឬក៏យន្តហោះចម្បាំង Enemy, enemy, enemy. បកប្រែថាខ្មាំងសត្រូវ Victory, victory, victory. បកប្រែថាជ័យជំនះ Defeat, defeat, defeat. បកប្រែថាបរាជ័យ Ceasefire, ceasefire, ceasefire. បកប្រែថាបទឈប់បាញ់ Casualty, casualty, casualty. បកប្រែថាអ្នករបួសឬក៏ស្លាប់ក្នុងសង្គ្រាម Invasion, invasion, invasion. បកប្រែថាការឈ្លានពាន Defense, defense, defense. បកប្រែថាការការពារជាតិ Surrender, surrender, surrender. បកប្រែថាចុះចាញ់ឬក៏ចុះចូល Ally, ally, ally. បកប្រែថាសម្ព័ន្ធមិត្ត Ammunition, ammunition, ammunition. បកប្រែថាគ្រាប់រំសេវ Strategy, strategy, strategy. បកប្រែថាយុទ្ធសាស្ត្រ Thank you for watching this video until the end. Please practice speaking every day to see good results. If you like this video, don't forget to click like and share it with all your friends. See you again in the next videos. Thank you very much. សូមអរគុណសម្រាប់ការទស្សនាវីដេអូនេះរហូតដល់ចប់សូមអនុវត្តនិយាយជារៀងរាល់ថ្ងៃដើម្បីទទួលបានលទ្ធផលល្អប្រសិនបើអ្នកចូលចិត្តវីដេអូនេះសូមកុំភ្លេចចុច like និង share វាទៅកាន់មិត្តភ័ក្តិរបស់អ្នកទាំងអស់គ្នាជួបគ្នាម្ដងទៀតនៅក្នុងវីដេអូបន្តទៀតសូមអរគុណច្រើន